ไอ้ดอมคงเซิงบานเมียนประสาทมันตีสกับพิบาลเรียทีนี้ตรชาการจิมมวยอัญญาโทคันตามใบล้อเซวาจูนประชิบรถอากันตายละอประสาพีเอชเอเลทรอนิกเมียนลวดนังชุชุลมาสินปรินกรุ๊ปประเภทอาศัยท่าตามบันไดพลอยมาสินตงจุดสลาสันทมมกตมเนตตมนงโซนการสับประบายสามสับบุญหาสับประมวยสามสับมวยไอ้ดอมคงเซิงอภิบาลในคณะอภิบาลรีจัตนิพรมเพ็งบานแน่นอมออยมันตีสกับพิบาลรีจัตนิพรมเพ็งสักการคณีออยบานสัตระมูดจมวยอาญาโทคันเตียงดับบุญดามใบจมรุนกาปดอลเซวาสกับพิบาลจูนประเจียปรดกันตายละอประสาមួយកម្រិតថែមទៀតពលគឺធ្វើយ៉ាងណាឲ្យសមទៅនឹងការដាក់រហស្សនាមជាកងទ័ពអៃសោការថ្លែងដូចនេះរបស់អៃដាមឃុងស្រេងបានធ្វើឡើងនាព្រឹកថ្ងៃអង្គារទី28ខែមីនាឆ្នាំ2023ក្នុងពិធីបើកសន្និបាតបូកសរុបលទ្ធផលសុខាភិបាលឆ្នាំ2022និងលើកទិសដៅការងារបន្តឆ្នាំ2023របស់មន្ត្រីសុខាភិបាលនៃរដ្ឋបាលរាជធានីភ្នំពេញនៅសាលារាជធានីភ្នំពេញអៃដាមឃុងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានលើកឡើងថាបុគ្គលិកពេទ្យនៃមន្ទីរសុខាភិបាលរាជធានីភ្នំពេញបានបំពេញការងារយ៉ាងល្អនាពេលកន្លងមកពិសេសនៅក្នុងយុទ្ធនាការនៃការបង្ការទប់ស្កាត់ជំងឺ COVID-19 ពេទ្យពិតជាមានសមត្ថភាពគ្រប់គ្រាន់មិនចាញ់គ្រូពេទ្យបរទេសនោះទេអ្វីដែលខ្វះខាតនោះគឺមិនទាន់មានម៉ាស៊ីនទំនើបទំនើបដោយបណ្ដាប្រទេសជឿនលឿនមួយចំនួនអេដាមឃុងស្រេងក៏បានណែនាំឲ្យមន្ទីរសុខាភិបាលរាជធានីភ្នំពេញត្រូវចុះ MOU ជាមួយនឹងអាញាធរខណ្ឌទាំង14ដើម្បីបំពេញការងារលើវិស័យសុខាភិបាលជូនប្រជាពលរដ្ឋឲ្យកាន់តែប្រសើរថែមមួយកម្រិតទៀតមន្ទីរសុខាភិបាលត្រូវបន្តការសហការជាមួយអាញាធរខណ្ឌចុះធ្វើការត្រួតពិនិត្យនៅតាមមន្ទីរពេទ្យបង្អែកឬមណ្ឌលសុខភាពគ្លីនិកឯកជននៅក្នុងរាជធានីភ្នំពេញទាំងអស់ទោះបីមានច្បាប់ឬមិនមានច្បាប់បន្ថែមពីនេះឯកឧត្តមឃុងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញក៏បានធ្វើការណែនាំមណ្ឌលសុខភាពមន្ទីរពេទ្យនានាជាមន្ទីរពេទ្យដែលមានបរិស្ថានអនាម័យល្អដោយមើលឃើញពីបញ្ហានេះទើបរាជរដ្ឋាភិបាលប្រតិភូកម្មទៅថ្នាក់ក្រោមជាតិសម្ដៅឲ្យការផ្ដល់សេវាត្រូវតែនៅគៀកគិតនិងទាន់ពេលវេលាជូនប្រជាពលរដ្ឋឯដំបញ្ជាក់ផងដែរថាអង្គសន្និបាតនេះជាវេទិកាដ៏មានសារៈសំខាន់សម្រាប់អ្នកជំនាញឯកទេសអ្នកស្រាវជ្រាវវិជ្ជាបណ្ឌិតសាស្ត្រាចារ្យមន្ទីរសុខាភិបាលគ្រប់លំដាប់ថ្នាក់និងអ្នកពាក់ព័ន្ធទាំងអស់បានផ្លាស់ប្ដូរបទបច្ចេកទេសពិធីសាស្ត្រព្យាបាលវិជ្ជាជីវៈឯកទេសបទពិសោធន៍និងការអនុវត្តល្អៗក្នុងការបង្កើតប្រសិទ្ធភាពថែមទៀតនៃការអនុវត្តគោលនយោបាយនិងផែនការយុទ្ធសាស្ត្រវិស័យសុខាភិបាលព្រមទាំងសម្រាប់លើកទិសដៅការងាររបស់មន្ទីរនៅក្នុងឆ្នាំ2023នេះឲ្យបានកាន់តែប្រសើរថែមទៀតដើម្បីឆ្លើយតបទៅនឹងតម្រូវការថ្មីៗនៃសេវានិងត្រៀមខ្លួនចូលរួមបង្ការទប់ស្កាត់ការរីករាលដាលនៃជំងឺឆ្លងគ្រប់ប្រភេទពិសេសជំងឺ COVID-19 បំលែងថ្មីភាពស៊ាំនៃជំងឺនិងជំងឺកាចសាហាវផ្សេងៗទៀតលោកងីមានហេងប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញបានលើកឡើងផងដែរថាមន្ទីរសុខាភិបាលនៃរដ្ឋបាលរាជធានីភ្នំពេញដឹកនាំដោយប្រធានមួយរូបអនុប្រធានចំនួន4រូបនិងមានកាយឡ័យចំណុះចំនួន4រួមមានកាយឡ័យរដ្ឋបាលបុគ្គលិកកាយឡ័យគណៈនៃហិរញ្ញវត្ថុកាយឡ័យបង្ការនិងគ្រប់គ្រងជំងឺនិងកាយឡ័យនិយត្តកម្មសុខាភិបាលនិងកាយឡ័យស្រុកប្រណិប័តចំនួន7មន្ទីរពេទ្យបង្អែករាជធានីភ្នំពេញមន្ទីរពេទ្យបង្អែកកម្រិតចំនួន7មណ្ឌលសុខភាពចំនួន43និងប៉ុស្តិ៍សុខភាពចំនួន7ទីតាំងនិងមានមន្ត្រីបុគ្គលិកសុខាភិបាលសរុបចំនួន1392រូបស្ត្រីចំនួន766រូបលោកបន្តថានៅក្នុងឆ្នាំ2022នេះមន្ទីរសុខាភិបាលនៃរដ្ឋបាលរាជធានីភ្នំពេញសម្រេចបានលទ្ធផលយ៉ាងធំធេងគួរជាទីមោទនៈលទ្ធផលទាំងនេះបានមកពីការខិតខំប្រឹងប្រែងរបស់មន្ត្រីសុខាភិបាលគ្រប់លំដាប់ថ្នាក់ដោយមានការគាំទ្រពីអាជ្ញាធរដែនដីគ្រប់ជាន់ថ្នាក់ដៃគូអភិវឌ្ឍសុខាភិបាលនិងការចូលរួមរបស់សហគមន៍កត្តាកន្លឹះដែលនាំឲ្យសម្រេចបាននូវសមិទ្ធផលខាងលើគឺដោយមានក
การควบคุมดอกเรื่องมวมระบบริรัฐพิบาลกัมพูชีกรมการดักนวมดอกเชลเวย์ประกอบโดยกติบันดิตระบบสำนักเดจูฮุนเซนนิยุโรปมันตรายในประเทศจีนจากกัมพูชี PH Electronic มีลวดนั่งชูชุลมาสินเปลี่ยนกรุ๊ปประเภทอาศัยสถานตามบันไดพลังมาสินตงจุดสลาสันโทมกตมเนตมนงโซนการสับปรมใบสามสับบุญหาสับประมวยสามสับมวย